វាយព្រះនាង ពតចាប់ប្រើមីនោះភ្លាមឲ្យលឿនសេនាទាំងអស់គ្នា ចោលទៅណា ចោលណាស្ងៀ ចោលទៅណា ចោលទៅណា។ សេនាមន្ត្រីទាំងអស់គ្នានាំគ្នាពតចាប់ប្រើមីនោះបាន បើប្រើនេះចេញតាមច្រកណា ច្រកនោះត្រូវតែមានទោស។ ណាថ្លៃថ្លៃផ្សេង ពតចាំណា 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 អត់ទៅលឿន ឈប់លឿន អញអញអញទៅខាងនោះ ព្រះអង្គ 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 ព្រះអង្គទ្រង់យើងទៅណាបានណោះ? នាំនេះទៅខាងនោះភ្លាម ឲ្យលឿន មកខាងនេះមក។ ព្រះបាទព្រហ្មទត្តទ្រង់យាងដេញប្រាមាសដាច់ស្រយាលតែមួយព្រះអង្គឯង លុះដល់ព្រៃជ្រៅ ប្រាស់មាសក៏ក្រឡាខ្លួនជារូបដើម គឺក្រុងមាអរុលស្រ័យសន្ធប់ដាក់ព្រះអង្គ លុះដល់សន្លប់បាត់ស្មារតី។ ព្រះអង្គ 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 ព្រះអង្គទ្រង់ណា ព្រះអង្គ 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 យកមកចាយម៉ែក្រាបទូល ព្រះអង្គនឹងប្រកាសក្រាបទូលព្រះអង្គ ព្រះអង្គ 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 នាំគ្នាឆាប់គ្រាព្រះអង្គទៅកាន់ព្រះពលីជ័យភ្លាមទៅ ឲ្យលឿន ឲ្យលឿន ព្រះអង្គ ឲ្យលឿន ព្រះអង្គ។ ឆ្លៀតឱកាសនោះ ក្រុងមាអរុលមាតក៏បានទៅឆក់យកព្រះនាងសុវណ្ណអំពីយកទៅក្នុងនគររបស់ខ្លួន។ ព្រះនាងខំរើរហូតដល់ជ្រុះស្បៃពីព្រះកាយមកទៅលើស្ដេចស្វាស ស្ដេចស្វាសនៅពេលដឹងថាជាស្បៃរបស់ព្រះនាងសុវណ្ណអំពី ក៏បានថែរក្សាស្បៃនោះទុក។ ចំណែកព្រះរាជកុមារលក្ខសិនវង្សក៏បានរត់តាមព្រះមេដាពេលក្រុងមាចាប់ រហូតវង្វេងក្នុងព្រៃតែម្នាក់ឯង។ យ៉អូនលាក់សិនវងយេវ៉ាយ អូនឯងចាំមើល អូនឯងធ្វើបានដូចបងដែរឬអត់ណា? ចាំមើលមើលណា វ៉ាយ អូខំខែខែខាត់ខែចាក់ទៅព្រុយ៉ាងតោះ បាយេអូយ៉ា បងកែវ ថ្ងៃមុនបងឯងចាញ់ខ្ញុំម្ដងហើយ ថ្ងៃនេះមានក្បាច់អីចាញ់ទៀត? យេអូយ៉ា អូនលាក់សិនវង អូនឃើញបាទចាក់ទ្រូខ្លួនឯងដែរឬអត់? បងកែវមានតែប៉ុណ្ណឹងទេ យ៉ា អានេះគេហៅថាក្បាច់គ្រូខូច។ បងកៀង បងឯងខូចហេ ចាំមើលណា ខ្ញុំសុកចិត្តទេ ចាំមើលណា ខ្ញុំរៀនទៅទូលលោកតាហើយ ចាំមើលខ្ញុំទៅទូលលោកតាហើយ។ យ៉ា អូនចង់លេងស្បែកស្ដីយ៉ា ងឹបក្បាត់ហើយពីអុយ ងឹបអច្របកហើយ មិនបងកែវមានក្បាច់អីទៀតទេ? អូយ អាក្បាច់គេហៅថាក្បាច់សក់កង់រទេះ មិនមែនស្រួលតែក្បាត់ទេ ស្រួលដល់ថ្មទៀតផង។ អូអឺអឺដេអូន គ្រឿនតបងលេងសើច ចង់លេងដល់គ្រូទៀតផងណាទេ។ អាអូនក្បាលសួរអូនឯងបាច់ ដូចជាឆោតអាអូនហាត់ដៅខ្វាត់ខ្វែងរាល់ថ្ងៃនេះអាអូនហាត់យកទៅធ្វើស្រួយខ្ញុំហាវិជាគុណរបស់ព្រះមេដារបស់ខ្ញុំនឹងណាបងកែអូរូបព្រះមេដាព្រះមេដាស្អីទូចាបងកែខំតារកធ្វើបែបឡើយការប៉ັດមនុស្សទីនេះសោះធ្វើឲ្យបងកែស្គាល់ស្នាដៃម្ដងប៉អូអេយ៉ាដៅរបស់អូនលាក់សិនវងតើអូបោហើយតើយ៉ាគិតជាមិញជេចង់លេងសើជាមួយខ្មាតផងយ៉ាមកកែវចាញ់ខ្ញុំច្រើនឡាក់ហើយឥឡូវត្រូវធ្វើយ៉ាងម៉េចយ៉ាមិនបាននិយាយជាមួយខ្មាតរឿងស្រួយទេខ្មាតដេញខ្លួនស្រាប់ទៅហើយអឺលើកបអូនមកបាត់ដឹងខ្លួនអឺហើយហើយលឿនហើយអូយកាមកាមហ្នឹងហើយអូអូអាអូអូអូយទៅមកទៀតឲ្យលឿនឡើងលឿនអូបាអាអេអេអលឿនណាបងកាំងទៅមុខទៀតយ៉ាងម៉េចហើយបងកាំងធ្វើបាបខ្មាតតាំងពីតូចរហូតដល់ធំឲ្យខ្មាតគិតចណាទូមកពីបង្កាំងឯងចាញ់ខ្ញុំផងនឹងយោខ្មាតគិតចណាទៀតឥឡូវបង្កាំងចាប់ពីពេលនេះតទៅខ្ញុំលែងធ្វើបាបបង្កាំងឯងទៀតហើយយ៉ាទៅរឿងទៅដឹងខ្លួនខ្មាតចង់ដំបៅខ្នងអស់ទៅហើយឥឡូវចេះខ្មាតចង់បបួលទៅលេងលើភ្នំតោះបងតោះទៅចុះយ៉ាអូនឯងចាំមើលចាំមើលបងសាក់ឲ្យអូនឯងមើលបានម្ដងយ៉ាអូអើយអូយ៉ាអូចង់ដាច់ខ្យល់ស្លាប់អឺលះដាបទៀតផងបកាយខ្លាំងណាស់បងកាំងយោនេះគ្រាន់តែក្បាច់កំពីកំពុកអូនឯងឃើញទេប៉ុណ្ណោះទេអស្ចារ្យណាស់បងចាំថ្ងៃក្រោយបងនឹងបង្ហាញក្បាច់ពិសេសពិសេសថែមទៀត លោកតាចៅសុំទោសលោកតាចៅឯងមានការរីកចម្រើនខ្លាំងក្លាណាស់ហើយអាចការពារខ្លួនបានណាចៅកណាលោកតាលក្ខសិនវង្សចៅតាចៅហាត់រៀនឬក៏ទៅបេះផ្លែឈើទៅព្រៃខាងមុខនេះទៅបានហើយណាចៅហាមដាច់ខាតកុំទៅក្រោយអាស្រមអីណាលោកតាហេតុអីក៏ចៅទៅក្រោយអាស្រមមិនបានលោកតាយ៉ាអាអូនមកពីលោកតាមិនឲ្យយើងទៅព្រៃខាងក្រោយព្រោះវាដែរវាដែរអឺដែរអាគៀងអាម៉េងក្បាលអឺណាគឺវាមានសត្វខ្លាសត្វដំរីនឹងណាចៅណា ចុះឥឡូវចៅធំហើយតម្រេះវិជាក៏មានច្រើនទៀតតើតើខ្លាចអ្វីទៅត្រូវសាកល្បងមើលសិន តិចគាត់ណាស់ណោះ តិចមែនតើតិចដល់ដល់ញ៉ៃនេះ។